ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកខ្ញុំមកលេងនៅឯភ្នំប្រុសភ្នំស្រីហើយក៏បានចូលមកមើលស្វាហើយកូនរបស់អ្នកខ្ញុំវិញគឺចង់យកជែកយកមកដាក់ឲ្យស្វាស៊ីហើយគេសប្បាយចិត្តណាស់នៅពេលដែលឃើញស្វាអញ្ចឹងហ៎ហើយបងប្អូនមកទស្សនាជាមួយវីដេអូរបស់អ្នកខ្ញុំទាំងអស់គ្នាថ្ងៃនេះអ្នកខ្ញុំអត់បានធ្វើវីដេអូសុខភាពទេអ្នកខ្ញុំធ្វើវីដេអូការដើរលេងកំសាន្តនិងទៅទស្សនាមើលស្វាទាំងអស់គ្នាបងប្អូនដំបងឡើយពួកនាងខ្ញុំអត់ហ៊ានចុះទៅលើឡានឯងព្រោះខ្លាចស្វាខាំហើយបោះជែកអីពីក្នុងឡានទៅអញ្ចឹងណាប៉ុន្តែនៅពេលដែលឃើញឡានផ្សេងទៀតដែលគាត់ចុះចូលមកមើលស្វាហើយគាត់បោះចំណៃអីស្វាអញ្ចឹងទៅក៏នាងខ្ញុំក៏គិតថាចុះមកប្រហែលជាអីទេចាពីឡាននេះដែលគាត់បានចុះមកណាបងប្អូនគាត់បោះចំណៃស្វាហើយស្វាច្រើនមែនតើបងប្អូនអើយហើយនឹងទូចនឹងធំហើយច្រើនមែនតើហើយពេលដែលយើងឲ្យចំណៃទៅវាឲ្យជែកអីចឹងណាយើងក៏មានអារម្មណ៍ថាសុខចិត្តមួយចំណាយផងដែរសម្រាប់បងប្អូនដែលគាត់ជិះកាត់ខេត្តកំពង់ចាមបងប្អូនអាចឡើងនៅលើភ្នំប្រុសនឹងទៅហើយកំសាន្តជាមួយសត្វស្វាយើងមានជែកចំណៃអីផ្សេងផ្សេងដូចជាផ្លែឈើផ្សេងផ្សេងបងប្អូនអាចយកមកឲ្យស្វាស៊ីបានដែរព្រោះអីស្វានៅទីនេះគឺរស់ដោយសារតែអ្នកមកមើលហើយអ្នកដែលគាត់ទិញរបស់របរដូចជាជែកផ្លែឈើឲ្យទៅឲ្យពីស៊ីដូច្នេះហើយនៅទីនេះវាពិបាកក្នុងការរកចំណៃខ្លាំងណាស់ពីព្រោះនៅទីនេះមានតែដើមឈើធំធំសម្រាប់វារស់នៅប៉ុន្តែវាអត់សូវមានចំណៃសម្រាប់ស៊ីនោះទេចាបងប្អូនហើយឡាននៅទល់មុខនឹងខ្ញុំនេះកូនរបស់គាត់នឹងហត់ចំណៃស្វាប៉ុន្តែដៃរបស់កូននឹងកំពុងតែកាន់ចំណៃដល់ពេលចឹងទៅកូននឹងដដើមចំណៃពីស្វាមកវិញហើយស្វាប្រទីងផ្ទុំគ្នាដែរចឹងណាបងប្អូនហើយនឹងខ្ញុំនឹងក៏កាន់ផ្លែចេកមកស្និតដែរដល់ពេលវាឃើញចឹងទៅវាចង់ដដើមហើយនឹងខ្ញុំក៏ហត់ទៅឲ្យប្តីរបស់ខ្ញុំវិញដែលសារនឹងខ្ញុំក៏ខ្លាចស្វានឹងគាត់ប្រទីងផ្ទុំមកយើងដែរចឹងណាហើយបន្ទាប់មកក៏បោះឲ្យវាម្ដងមួយម្ដងពីរយ៉ាងទៅបោះចោលទៅទាំងអស់ហើយបោះទាំងថងទៀតព្រោះអីខ្លាចថាវាគិតថាយើងនៅមានចំណៃទៀតចឹងវាមកតោងដៃតោងជើងយើងចឹងណាបងប្អូននៅពេលដែលយើងដើរលេងចឹងធ្វើឲ្យយើងសប្បាយចិត្តហើយអារម្មណ៍ក៏ធូរស្បើយនៅពេលដែលបងប្អូនជិះកាត់នៅភ្នំប្រុសភ្នំស្រីហ្នឹងបងប្អូនអាចចូលមកលេងទៅឲ្យតែមានផ្លែឈើខ្លះខ្លះឬក៏ចំណៃអាហារខ្លះខ្លះបោះឲ្យស្វាទៅហើយយើងអាចថតលេងជាមួយនឹងស្វាក៏ធ្វើឲ្យអារម្មណ៍របស់យើងសប្បាយរីករាយផងដែរចាសម្រាប់ប៉ាម៉ាក់ដែរគាត់មានកូនយឺតភាសាយឺតនៃការនិយាយណាបងប្អូនអញ្ចឹងបងប្អូនគួរតែយកកូនរបស់លោកអ្នកដើរលេងបានច្រើនដូចជាមកមើលសត្វស្វាឬក៏ទៅកន្លែងផ្សេងផ្សេងដូចជាមាត់ទន្លេអញ្ចឹងណាបងប្អូនដើម្បីឲ្យកូនរបស់បងប្អូនទាំងអស់គ្នាគាត់ refresh អារម្មណ៍ហើយគាត់សប្បាយចិត្តនៅពេលដែលកូនយើងគាត់សប្បាយចិត្តក៏ធ្វើឲ្យគាត់ចង់និយាយគាត់ចង់សួរច្រើនដែរហើយកូនរបស់នាងខ្ញុំក៏យឺតភាសាផងដែរប៉ុន្តែឥឡូវនេះគាត់ចេះនិយាយបានច្រើនហើយមួយរយៈក្រោយៗនេះនាងខ្ញុំក៏បានធ្វើវីដេអូជាមួយនឹងក្មេងយឺតភាសាធ្វើមកឲ្យគាត់បាននិយាយបានច្រើនផងដែរចាដោយសារតែរវល់នឹងការងារផងហើយរវល់នឹងការថតវីដេអូអំពីសុខភាពផងនៅវីដេអូក្រោយៗនាងខ្ញុំនឹងបញ្ចូលវគ្គជាមួយនឹងក្មេងយឺតភាសាបន្តទៀតចាប៉ុន្តែថ្ងៃនេះនឹងខ្ញុំនាំបងប្អូនមកលេងនិងទស្សនាជាមួយនឹងសត្វស្វាចាសត្វស្វានៅភ្នំប្រុសនេះគឺច្រើនហើយយើងចុះទៅខាងជំនាភ្នំភ្នំស្រីគឺអត់សូវមានទេបងប្អូនចាបងប្អូននាងខ្ញុំកំពុងតែថតថតហើយកូនខ្ញុំអត់ដឹងថាធ្វើមិនទេនាងខ្ញុំអត់បានមើលដែរមានណាបងប្អូនមើលនឹងធ្វើមុខធូបមាត់ដាក់ស្វាមិនទេស្វាដេញហើយខ្លាចរត់មកឲ្យខ្ញុំជួយអញ្ចឹងមិនថាពេលដែលបងប្អូននាំកូនមើលស្វាអញ្ចឹងបងប្អូនគួរតែមើលកូនឲ្យបានដិតដល់បន្តិចព្រោះអីយើងអត់បានមើលគាត់ច្បាស់លាស់ខ្លាចស្វាខ្លាចអីកញ្ញៅពួកខំអញ្ចឹងណាប៉ុន្តែដោយសារតែកូនរបស់នេះខ្ញុំនេះគាត់អត់បានស្វាដេញរហូតទេតែគាត់ថាដេញតាមអញ្ចឹងទៅហើយគាត់ស្វាឈប់ទៅវិញគាត់មិនស្វាក៏មិនបានកញ្ញៅឬក៏ខំកូនរបស់នេះខ្ញុំដែរប៉ុន្តែគ្រាន់តែកូនរបស់នេះខ្ញុំគាត់ភ័យនៅពេលដែលគាត់ភ័យហើយគាត់រត់មករកឲ្យខ្ញុំជួយចាបងប្អូនស្វានៅទីនេះគឺច្រើនមែនតើហើយនៅខាងក្នុងទៀតគឺកាន់តែច្រើនជាងនឹងទៀតប៉ុន្តែនេះខ្ញុំអត់បានទៅខាងក្នុងទេនេះខ្ញុំនៅត្រឹមនឹងសំបីតឡានទៅខ្លះបើកអត់ចង់កើតតែសារទៅតែងស្វានៅមុខផ្លូវចឹងណាបងប្អូនអូ
ូឡានមកឡើងចង់កើតហើយសត្វស្វាវាខាំអូនហើយអត់ចាំឲ្យវាដេញអញ្ចឹងបងទៅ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 ឡើងលើឡានណាកូនមើអើអូស្វាឆ្លាក់ខ្មុំតាចូលចូលឡានកូនចាស់បងប្អូនឥឡូវនេះខ្ញុំក៏ធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយប៉ុន្តែដោយសារឃើញទេសភាពស្អាតពេកក៏ថតពីលើភ្នំមកដោយសារតាដំបងឡើយអត់បានថតទេសភាពនៅពេលដែលយើងបានឡើងភ្នំចាពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចមកទស្សនានៅវត្តភ្នំប្រុសយើងនឹងនៅកំពង់ចាមនឹងឯងបើសិនជាបងប្អូនជិះកាត់ឬក៏ចង់ចូលទស្សនាចាថ្ងៃនេះវីដេអូរបស់នេះខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណពុកម៉ែបងប្អូនដែលតាមដានទស្សនាវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់ចាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត